តួស្រីរបស់យើងសម្ដែងដោយ Natsu Tojo ដោយសាច់រឿងមួយហ្នឹងគឺនិយាយអំពីតួស្រីរបស់យើងហ្នឹងគាត់គឺជាប្រភេទប្រាខនដែលមានការស្រឡាញ់ចូលចិត្តមិនថាបងប្រុសឬក៏ប្អូនប្រុសខ្លួនឯងអញ្ចឹងគឺអាការៈបែបនេះគេហៅថាប្រាខនដោយគាត់ហ្នឹងគឺតែងតែមានអីជាមួយនឹងបងរបស់គាត់ឲ្យទៅពេលណាដែលម៉ែឪប៉ាម៉ាក់គាត់មិននៅគឺតែងតែខ្វាប់បែកទឹកខ្ចាយត្រុលជាមួយនឹងអាបងនៅតែម្ដងដោយមានអាមិត្តភ័ក្ដិហ្នឹងគឺវាដឹងគ្រប់យ៉ាងទាំងអស់អាមិត្តព្រោះថាអាមិត្តភ័ក្ដិវាហ្នឹងគឺជាអ្នកចិត្តខាងអញ្ចឹងណាអាមួយហ្នឹងក៏ស្រឡាញ់តួស្រីយើងដូចគ្នាក៏ប៉ុន្តែតួស្រីយើងអត់ដែលខ្វល់ទេគឺគិតថាបែកទឹកជាមួយនឹងអាបងប្រុសនេះខ្ចាយត្រុលរាល់ពេលមានឱកាសហើយដោយទៅថាអញ្ចឹងដោយសារតែអាមិត្តភ័ក្ដិវាហ្នឹងវាដឹងគ្រប់យ៉ាងទាំងអស់អញ្ចឹងឲ្យទៅពេលមានអីញ៉ាំឬក៏អីចឹងតែងតែហៅមកញ៉ាំអីឬក៏ជួបជុំគ្នាអីចឹងទៅហើយរាល់ពេលដែលបងប្រុសនោះភ្លេចខ្លួនគឺមានការឲ្យអាមិត្តភ័ក្ដិហ្នឹងខ្ចាយត្រុលជាមួយដែរក៏ប៉ុន្តែអត់បានស្រឡាញ់អាមិត្តភ័ក្ដិហ្នឹងទេគឺនៅតែអារម្មណ៍ស្រឡាញ់បងប្រុសខ្លាំងជាងហើយបងប្រុសហ្នឹងទៀតសោតក៏ដឹងថាអាមិត្តភ័ក្ដិហ្នឹងស្រឡាញ់ប្អូនខ្លួនឯងដែរដល់អញ្ចឹងហើយក៏មានការឲ្យប្អូនខ្លួនឯងហ្នឹងតាក់ទងជាមួយនឹងអាមិត្តភ័ក្ដិហ្នឹងទៅដឹងហើយចង់នឹងត្រាម៉ាកម្រិតណាក៏កុំភ្លេចទៅ search មើលអសរលុតចលឡើងពណ៌ស្វាយហ្នឹងគឺជាលេខកូដហើយបើចូលចិត្តកុំភ្លេចចុច like ចុច follow ឲ្យផងមិនខកអំណងអេមរបស់គេ។